បើខ្ញុំប្រាប់បងប្អូនថាជិះបងប្អូនចាន់ប្រាក់ត្រឹមតែ7500ទៅ8000ដុល្លារបងបានរថយន្តមួយដល់ឆ្នាំខ្ពស់022មកគ្រឿងនេះបានបងប្អូនជិះអត់ខ្ញុំនិយាយមែនទេណាព្រោះខ្ញុំអត់ចូលចិត្តនិយាយលេងសើចទេ7500 8000ដក MG សិតអេស2022បានអឺអានេះគោលការណ៍របស់ខ្ញុំទេនឹងវាយចាប់ឲ្យហ្មងតែវាគោលការណ៍ពេញបងប្អូនអាចចូលរួមដល់ 30% ដល់ 35% ក៏បានដែរនៃតម្លៃឡានហើយចំពោះរថយន្តយកទៅបងប្អូនមើលឲ្យទៅផិនភាកយកមកលើទឹកលក់ទេលូកូលេងកបោដល់បងប្អូនហើយហើយមើលមើលកន្លងសិនតិចបាទណែបងប្អូនមើលណែអូសំយកមកណាបងណាសំយកមកទេនៅសម្អាតដល់បន្តិចទេយកមកដល់ភ្លៀងគឺថតជូនបងប្អូនមើលភ្លៀងតែម្ដងគេមានដីតិចហើយព្រោះឡានសំយកមកអញ្ចឹងសំពេលរៀបចំហើយរៀបអឺ2ម៉ោងណាប៉ណ្ណឹងមក2ម៉ោងបងប្អូនមកយកបានហើយឡានតានីឲ្យទៅឆ្នាំស្រីមកជុំខាងក្នុងខាងក្រៅស្មើស្អាតតែម្ដងរីអើយស្រឡាញ់នោះគ្រូអត់នេះក៏បោនទៀតណែអូបើក្រោយបើអែមតែម្ដងមើលទៅថ្មីស្អាតសំណុំខ្លាញ់គោមិនគឺនៅអញ្ចឹងអត់តែម្ដងហើយមាន sensor មកជុំកាមេរ៉ា360ស្រីចកោតបានទេបងប្អូនណាស្រីចកោតបានដែរមើលទៅខាងក្នុងអូប៉ានេះនំមមហ្មងសំមមអាយូយ7500 8000ល្មមអាយសាពីលឹកទៅសោកគេមកនេះអូអែមមានកាមេរ៉ា360ណានេះនេះ360ជុំវិញអស់ហើយចកោតនេះបងប្អូនអាយស្រេបានព្រោះបងប្អូនដឹងខ្ញុំសារប្រាប់ថាចកោតដំជីយើងស្រេបាន3 option ជើងតឹងល្មមធូរល្មមធូរស៊ុយហ្មងក៏បាននិយាយទៅបានអស់តែម្ដងចង់អូនចេះអារម្មណ៍អាយអញ្ជើញមើលផ្ទាល់បានចង់មកប្រភេទ MG ZS ពណ៌សដែលស្អាតនេះអាយអញ្ជើញមើលផ្ទាល់បានទីតាំងផ្ទាល់នៅសាលីប៉ូស្ទប់ដល់ចែកកាសាំងសូងយីមិនខ្ញុំគិតថាបើជាវីដេអូនេះមើលទៅមិនបានប្រហោះទេមិនទៅព្រោះវាច្រើនខ្ញុំថត MG ហើយអត់ដល់មិនប្រហោះបងបងយល់បាត់ហ្នឹងមែនទេនិយាយចឹងនិយាយចឹងហ្មងចឹងអឺខ្ញុំព្យាយាមប្រហោះឯហ្នឹងឲ្យហើយនិយាយមែនទេណាចាំជាងបងប្អូនថា MG ZS ចូលស្ទុកហើយ022ឡានស្អាតមាន Raptor 023 Raptor សម្ង022អឺរ៉ានី021អូស្អាតណាស់ឡាននេះខ្ញុំនិយាយមែនលុប10មេឡានតែម្ដងស្អាតណាស់ម្ចាស់ប្រើថៃចុកបាញ់ចំពីយូរមកលំប្រឹកចាំបងចាំអារម្មណ៍ទីតាំងតស្គាល់លេខស័ព្ទនៅទៅ061 087 22 93 39កក់លុយឥឡូវណាបងនិយាយមែនទេណាហើយចំពោះការរំលោះលក្ខការងាត់ដឹងដល់បងហើយខ្ញុំទេព្រោះណា easy easy តែម្ដងអាយ៉ាមកពីណាខ្មៅរលោងណាយូលុយលុយម៉ែបាយបាយ